បាទសួស្តីបងប្អូនអរគ្នាវិលមកជួបភាសាថ្មីទៀតបាទវីដេអូនេះគឺខ្ញុំលើកយកពាក្យពន្ធគយបដិការបាទដែលលោកប្រធានាធិបតីដូណាល់ត្រាំគាត់បានធ្វើសង្គ្រាមពាណិជ្ជកម្មទូទាំងពិភពលោកបាទអញ្ចឹងយើងចូលទៅទាំងអស់គ្នាពន្ធគយបដិការពន្ធគយបដិការសំដៅលើគោលនយោបាយពាណិជ្ជកម្មដែលប្រទេសមួយកាត់បន្ថយឬតម្លើងឬក៏លុបបំបាត់ពន្ធលើការនាំចូលលើទំនិញពីប្រទេសមួយផ្សេងទៀតជាថ្នូរនឹងសម្បទានស្រដៀងគ្នាវាជាទម្រង់នៃកិច្ចព្រមព្រៀងទៅវិញទៅមកដែលត្រូវបានបង្កើតឡើងដើម្បីលើកកម្ពស់ពាណិជ្ជកម្មដោយយុត្តិធម៌និងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងប្រទេសពីរឬច្រើនបាទដូច្នេះបានជាលោកដូណាល់ត្រាំគាត់ថាគាត់រងការយុត្តិធម៌ក្នុងការធ្វើពាណិជ្ជកម្មអញ្ចឹងគាត់បង្កើតសង្គ្រាមពន្ធគយបដិការបាទចំណុចសំខាន់ផលប្រយោជន៍ទៅវិញទៅមកប្រទេសទាំងពីរយល់ព្រមបញ្ចុះពន្ធសម្រាប់ទំនិញរបស់គ្នាទៅវិញទៅមកពាណិជ្ជកម្មដោយយុត្តិធម៌ជំរុញពាណិជ្ជកម្មប្រកបដោយតុល្យភាពដោយការការពារអត្ថប្រយោជន៍ម្ខាងទ្វេភាគីឬពហុភាគីជាធម្មតាជាផ្នែកមួយនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីប៉ុន្តែក៏អាចកើតមាននៅក្នុងម្លុកពាណិជ្ជកម្មក្នុងតំបន់ឬពិភពលោកផងដែរចុងក្រោយការទូតសេដ្ឋកិច្ចជារឿយៗត្រូវបានប្រើប្រាស់ជាឧបករណ៍សម្រាប់កសាងសម្ព័ន្ធភាពនិងពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចបាទអញ្ចឹងនេះគឺជានិយមន័យឬក៏អត្ថន័យនៃពាក្យពន្ធគយបដិការបាទជាចុងក្រោយខ្ញុំសូមជម្រាបលាបាទសូមអរគុណ